នៅទីបញ្ផុតក្រុមហ៊ុន Tessco Wendy Wu Trust អង្គរតកម្មយ៉ាងដំណំពីប្រជាបរតកម្ពុជាដោយសារតែច្រឡំដាក់ពីវៀតណាមលើរូបប្រាសាទអង្គរវត្តនោះបានចេងលិខិតសុំទោសជាសាធារណៈជូនចំពោះប្រជាជាតិកម្ពុជានិងមជ្ឈដ្ឋានអន្តរជាតិវិញហើយនេះបើយតាមសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរដែលអង្គភាព Paddy News ទទួលបាននាថ្ងៃទី26ខែកញ្ញាឆ្នាំ2020រឿងហេតុនេះកើតឡើងដោយសារការពិពេថ្មីៗ លំតើក្រុមហ៊ុន Wendy Wu Thu បានផ្សព្វផ្សាយកម្មវិធីទស្សនកិច្ចរបស់ខ្លួនមកកាន់តំបន់ ASEAN នេះដែលមានរូបភាពតំបន់ទេសចរជាច្រើនក្នុងនោះក៏មានរូបភាពប្រាសាទអង្គរវត្តរបស់កម្ពុជាផងដែរប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺក្រុមហ៊ុនបានច្រឡំដាក់ពាក្យ Vietnam នៅលើរូបភាពប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជាដែលធ្វើឲ្យមានការមិនពេញចិត្តនិងផ្ទុះប្រតិកម្មយ៉ាងខ្លាំងពីសាធរណជនជាមួយគ្នានេះក្រសួងទេសចរក៏បាន ព្រតិកម្មជាបន្តទៅកាន់ក្រុមភុន Wendy Wu Tours ដើម្បីឲ្យក្រុមភុនកែសម្រួលឡើងវិញនិងសុំទោសជាសាធារណៈពេលនោះក្រុមភុន Wendy Wu Tours ក៏បានឆ្លើយតបនឹងទទួលស្គាល់កំហុសរបស់ខ្លួនតាមរយៈលិខិតជាផ្លូវការក្រុមភុនទេសចរអន្តរជាតិមួយនេះ ក៏បានសន្យាជួយសបផ្សាយពីកោដដែលទេសចរសំខាន់សំខាន់របស់កម្ពុជាទៅកាន់ទីផ្សារទេសចរនៅចក្រភពអង់គ្លេសប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ផងដែរគូជម្រាបថាក្រុមហ៊ុនទេសចរ Wendy Wuthurs ជាទីភ្នាក់ងារទេសចរអន្តរជាតិដ៏ល្បីល្បាញមួយនៅលើពិភពលោកដែលមានទីស្នាក់ការកណ្ដាលនៅចក្រភពអង់គ្លេសហើយក៏មានសាខានៅប្រទេសអូស្ត្រាលីនិងប្រទេសនូវែលសេឡង់ផងដែរ